ประเทศปรารถนาทับพิบาลหงสันทับได้จำนวนดอกประเทศลายเหมือนกันปีปรารถนาเองกับปงแต่ขาดสลาดิทิพย์เป็นประกาศบาคราโอเคหนึ่งแรงซาลังวิ่งใกล้ปีประกาศบัตรเชียร์มาดอกหันสันบานดอกใบเมาเนคลอมเมลกาบัชนาทากาเจ้าชิโมบัชนาทเหมือนตอนกรุ๊ปแผ่นก้านอะไรบ้านในตีเวทการในสตาร์บัคซิสไรในยุบนี้นั่งจะเจออังปีธาตามูลไฮดาวัยบานเจลกตั้มสักคำมันเจนซาซัมมันใส่คำสักคำเหมือนเจียมนกไต่มุ้ยรวมหนึ่งปอนด์เมียมเซ็งมวยจุนเตียนบาทโลนิจตีมิตรไรเจียมันตอนนี้ขบาทสมจุนปอนด์เมียนปุษดาประชีพประวัติหนึ่งมันไรป้าประชังริกนรสภิบาลหงสันทากาได้จำนวนรอบเรียนดอลลาร์อเมริกาประเทศลาวได้เหมือนกันปีประวัติทุนไอ้ได้กระปงแต่เมียนจีเพียบควักขาดหนึ่งร่องตกเวทนีพวกเกย์ยลทารุเพียบนี้ครั้นแต่จังบังไฮมุ่งมั่นเลยชะออนตะเชียดใต้ปนอปันใต้มันไรจนประวัติภิบาลอังทายจำนวนถึงหนุคือปุ่งเรื่องนโยบายการบริเตกัมพูชีหนึ่งยุทธศาสตร์ประชังหนึ่งจำนวนโควิดดับประมวลบาดประวัติทนีวอสันต์ต้นในสายข่ายสนองรายการพอดมินนี่ปลรัฐนงมนตรีคณะปะประชังริกุนสกามาเพียประบรัฐาภิบาลลงนิยรัฐมนตรีหุ่นไซนิท้าเชื่อการทวดำใบประยอยคล้วนเชื่อเชียงกาเกิดกูปิตกลมบาระบอบปลรัฐไกรกรอลำนางกสิกรสหกุมสามกี้เรามีให้แคทสไฟเรียงลูกไส้เคลสารนทลายปราบประชูอาจิสไรในท้ายที่สามสับวิจการท้าสถานเพียบชีวเพียประบอบปลรัฐขนงสหกุมบานทะเลคล้วนตีตอลกรอทวีดองลอยซาตนพอลกสิกรรมบานตักหนึ่งขมิ้นตีพซาได้ทั่วอเนสรกเตอร์ประช่อมปัญหาบ่มนอลทนีเกียวอนกอลูกไส้บรรทออาปัญหาในบานจุมรอยอ้อยปุกวัดทวีจำนาสรกแตงประท้อยประทานดำใบตรอกประดอสไรชีวเพียบกรุซาดำนางกสิกรนี้มันเป็นจัดหนึ่งรัฐาภิบาลประดอลทาวิก้ารอบเรียนอลาดาวประเทศเจ็ดครั้งขณะปรดครูนไอ้กำปงลำบากลำบันโดยมันบ้านยกจัดตกได้ปีรถทาปีบาลนุตีปีรถทาบ้านอัดกันไปเลยเชฟรถลุนไอ้มาเยอะๆตัวช่วยน่าจะใจเวงเชฟรถลุนไอ้บอกมาจำนาสระคลางเมียนจะปวดตรงนี้เกียร์ดอยขณะรถจากสระคลางเมียนจะเอารถทาบ้านกดเงี้ยมาช่วยเชฟรถลุนไอ้ฉันแมวให้ฉันจะกดช่วยไอ้หยดบ้านเจดดมกับพูนทอมเจดดามต้นเชฟรถได้ส่งไอ้เมียนตีซาสำหรับเชฟรถสระเลี้ยงคะแนนได้ประชีพปรดอรุณในขัดประสัยหนุลูกสันตีเรียบรอบทาวิบัติจมือโควิด -19 บันทึกเอาเศรษฐกิจหนึ่งจีบเพียบปวดยับเยินเจ็ดครั้งให้ชวนก้าวกระซาร์บอลโลกรอกประบังทลายชนวนบนตบตึกเพลิงสร้างมันบานเตียดพองปวดรูปนี้จังเคยรอดทาวิบัติช่วยดัสลายจีบเพียบปวดคลุนไอ้ไอ้บ้านกรุบกรุบเครียดจีมุนซันมันหนึ่งช่วยเติมประเทศเซนตีดยังไงเราแบบว่าเหมือนกันเนอะเราวันเติมช่วยเลยน้ำมือจะเตะมือเตะมือมือมือสบายมือเตะสบายจะเจอใจยืนตบยืนสุดด้วยนะเด็กคนยังยืนเป็นเนื้อตบสอนลึกเหมือนฮะฉันลึกที่ตลอดอย่างนั้นเพราะแต่กรรมนี่เลือกล้างบนตัวปีลงในยุโรปมันไตรหุ่นแสนบานประกาศในเลือดตุ่มปอลเฟซบุ๊กการปิดง่ายที่มาภัยประมวลวิจการท้ารัฐาภิบาลบานพัดจำนวนดับใบเลียนดอลลาร์ดาวประเทศลาวขนมลูกใบเลียนดอลลาร์เจียทาวิก้าระบรัฐาภิบาลหนึ่งดับเลียนดอลลาร์ระบักกรมหุ่นไอกิจุนรวมแตงบะสร้างซีโนวาระบักฉันจำนวน50,000 โดสหนึ่งรถยนต์จำนวนปีเกลืองดับใบประโยชน์ประช่างจำงื้อโควิดดับประมวลจำนวนอย่างนี้อมลองเป็นในยุโรปมันไตรทำไมในประเทศลาวลูกพอนคำวิภาวันมาบ่มเป็นตัวสนะกับพลายการระยะเปลปีทั้งไงในกัมพูชีจับพิทั้งไงที่มาภัยประมวลดอลทั้งไงที่สามซับไข่เวจกาดำเนินตัวสนะกับนี้ประเทศต่างปีหนึ่งประชุมไปเพื่อสารเลือดตำแหน่งตำนองกัจจหะปฏิบัติการทวีเพื่อกี้ร่วมแต่งการสดาสังกุมเศรษฐกิจหลังวิ่งกร้อยวิบัติจมือโควิดประมวลปัญหาดำบ้านหนึ่งอันตรายเนี้ยได้จิตได้บารมรวมจมว่าเรื่องนี้ประเทศอังกฤษแนะนำปีรัฐาภิบาลลกภัยสิพันเลือกหลังท่ารัฐาภิบาลกัมพูชีมันเมียนโฮเฮียนุเตปนตายรัฐาภิบาลประดาจำนวนดาวประเทศลาวเปลนี้คือช่อเลือกโกลกาปงเริงนโยบายกาบอร์เตสกัจสหปฏิบัติการช่วยเครียดตะวันตะมอกหนึ่งยุทธศาสตร์ประช่างจมือโควิดดับประมวลจำนายปรดขมายดาวควักขาดวิ้งลูกเป็นเจ้าท่ารัฐาภิบาลบานช่วยปุกวัดตามระยะโกลนโยบายหนึ่งกรรมวิธีเนียนีดานมันไตรมูลฐานดอสไลดัมไอชลายตอบแต่หนึ่งการควักขาดระบบปรดหายประชีพปรดในตัวกรอนงีรองตูนั้นมีนักกรอบมวยกรอบปีกรอบใบนั้นคือยังเรียนการเพียบนั้นจุนเลยไอรอดเรียนเวลาสำหรับช่วยในองค์การปฏิบัติและการช่วยสัตว์ประเทศทั้งเดียกิการบังคับมวยทำใบอนุวัตในกิจการปฏิบัติการเป็นช่วยเพียบเป็นถึงความตัวชี้ยังน่าไต่ตาดำนาเรียกคณะปะสังกรูจีลูกอมสำอันทลายทาลูกความตรอสการมาเพียบมนุษย์ทว่าโดยจีก้าบริจาคทาวิกานั่งวัดสร้างดาวประเทศลาวนั่งประเทศไซม์ไซน์ติดป
ន្តែលោកថាមុនពេលរដ្ឋាភិបាលសម្រេចប្រើកាយវិការបែបនេះគួរគិតដល់ពលរដ្ឋខ្លួនជាមុនសិនព្រោះពួកគាត់នៅតែខ្វះខាតនិងត្រូវយកចិត្តទុកដាក់ពីរដ្ឋាភិបាលជាចាំបាច់ពិសេសអំឡុងពេលវិបត្តិជំងឺ COVID-19 លោកសង្កេតឃើញថាសកម្មភាពជំនួយមនុស្សធម៌ស្របពេលកម្ពុជាកំពុងដើរខ្ចីបុលពីបរទេសជាបន្តបន្ទាប់ហាក់បង្ហាញថាកាយវិការរបស់លោកហ៊ុនសែនគ្រាន់តែចង់យកមុខមាត់ដោយមិនគិតពីសុខទុក្ខពលរដ្ឋខ្លួនឯងចាំមើលហើយថាគាត់នឹងមានចិត្តសប្បុរសធម៌មហាសាលសប្បុរសធម៌របស់គាត់នឹងមិនមេតែម្ដងគាត់នឹងចិត្តល្អណាស់សម្រាប់ប្រជាពលរដ្ឋទូទៅក៏ប៉ុន្តែគាត់មិនបានមានចិត្តសប្បុរសធម៌សម្រាប់ប្រជាពលរដ្ឋខ្មែរទេឃើញកន្លងមកប្រជាពលរដ្ឋខ្មែរអត់បាយហាយទឹកអីមួយចំនួនទៅអត់នៅការងារធ្វើការនៅស្រុកថៃនៅស្រុកម៉ាឡេជាដើមក៏ប៉ុន្តែក៏បានជួយប្រជាពលរដ្ឋទាំងអស់ផងទេទន្ទឹមនឹងនេះប្រជាពលរដ្ឋក៏បានត្អូញត្អែរពីទុក្ខលំបាកអំឡុងវិបត្តិជំងឺ COVID-19 ពីព្រោះពួកគាត់ត្រូវការដោះស្រាយជីវភាពនឹងសងបំណុលហើយត្រូវប្រឈមនឹងភាពអត់ឃ្លានពលកម្មកុមារចំណាក់ស្រុកនិងការរំលោភបំពានសិទ្ធិជាហូរហែបញ្ហាទាំងនេះរដ្ឋាភិបាលគួរដោះស្រាយនិងឆ្លើយតបជាបន្ទាន់ដើម្បីលើកកម្ពស់ជីវភាពពលរដ្ឋខ្លួនឯងឲ្យប្រសើរទើបនយោបាយការបរទេសរបស់រដ្ឋាភិបាលមានប្រសិទ្ធភាពក្រៅពីផ្ដល់ជំនួយដល់ប្រទេសឡាវកន្លងមករដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួយដល់ប្រទេសវៀតណាមភូមាឬមីយ៉ាន់ម៉ានិងប្រទេសទីម័រខាងកើតដូចជាថវិកាម៉ាស់សម្ភារៈវេជ្ជសាស្ត្រដើម្បីបង្ការជំងឺ COVID-19 ប៉ុន្តែទង្វើមនុស្សធម៌របស់លោកហ៊ុនសែនបានរងការរិះគន់ទៅវិញដោយថារដ្ឋាភិបាលគ្រប់គ្រងបញ្ហាជំងឺ COVID-19 មិនទាន់បានល្អត្រឹមត្រូវប៉ុន្តែបែរជាដើរតួនាទីធ្វើជារដ្ឋាភិបាលចិត្តធម៌ទៅបរទេសវិញចាននាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាត់លោកនាងទីមេត្រីថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2540អ្នកក្រៅពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ក្នុងនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន22អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី30ខែកក្កដាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 116,000 នាក់ចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងប្រកាសថារដ្ឋាភិបាលចាក់ជូនពលរដ្ឋចិត្តសម្រាប់ផែនការ 100% ហើយក្នុងចំណោមដែលអ្នកដែលត្រូវចាក់ជាង14លាននាក់ជាមួយគ្នានេះក្រសួងសុខាភិបាលបានហាមអ្នកធ្វើដំណើរមកពីទ្វីបអាហ្វ្រិកចំនួន10ប្រទេសចូលកម្ពុជាជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី1ធ្នូតទៅដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 បំលែងថ្មីឈ្មោះ Omicron ដែលកំពុងតែរីករាលដាលជាច្រើនប្រទេសក្នុងទ្វីបអាហ្វ្រិកនិងនៅប្រទេសមួយចំនួនទៀតបាទលោកនាយកទីមេត្រីតេតងនឹងការរីករាលដាលជំងឺ COVID-19 នេះដែរសាលារាជធានីភ្នំពេញនៅថ្ងៃទី30វិច្ឆិកាបានប្រកាសបើកការអូខេរាំងកសាលនិង Disco ឡើងវិញភ្លាមៗក្រោយពីប្រកាសបិទជាបណ្ដោះអាសន្នបាន13ម៉ោងរួចមកប៉ុន្តែពាក់ព័ន្ធនឹងផែនការបើកកន្លែងប្រមូលផ្ដុំមនុស្សច្រើនឡើងវិញយ៉ាងតក់ក្រហល់បែបនេះសាលារាជធានីភ្នំពេញមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់ណឡើយទេកាលពីថ្ងៃទី29វិច្ឆិកាម្សិលមិញសាលារាជធានីភ្នំពេញចាត់ទុកសកម្មភាពការងារមុខរបរឬអាជីវកម្មទាំងនេះរួមទាំងការជួបជុំគ្នាលើសពី50នាក់ផងថាមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 និងឲ្យផ្អាក7ថ្ងៃសិនគិតចាប់ពីថ្ងៃទី29វិច្ឆិកាដល់ថ្ងៃទី5ធ្នូប៉ុន្តែបំរាមទាំងនោះត្រូវបានចាត់ទុកជាមោឃៈអាហារតាមសេចក្តីសម្រេចថ្មីនៅថ្ងៃទី30វិច្ឆិកានេះមិទ្ធិអសិរ័យមិនអាចសុំការបំភ្លឺចំវិញនឹងរឿងនេះពីអភិបាលរាជធានីភ្នំពេញលោកហ៊ុនស្រីបានទេនៅថ្ងៃទី30វិច្ឆិកាចំណាត់ការតក់ក្រហល់និងមិនច្បាស់លាស់របស់សាលារាជធានីភ្នំពេញនេះធ្វើឡើងក្នុងពេលដែលពិភពលោកកំពុងតែប្រយុទ្ធបារម្ភនិងចាត់វិធានការជាក់ស្ដែងតាមប្រទេសរៀងខ្លួនដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 បំលែងថ្មីឈ្មោះ Omicron ដែលឆ្លងលឿននិងមិនច្បាស់ថាវ៉ាក់សាំងដែលបានចាក់ហើយអាចបង្ការបានឡើយមេរោគបំលែងថ្មីនេះត្រូវគេរកឃើញដំបូងនៅប្រទេសជាច្រើននៅទ្វីបអាហ្វ្រិកខាងត្បូងប៉ុន្តែពេលនេះមេរោគនេះបានឆ្លងរាលដាលខ្លាំងទៅប្រទេសជាច្រើននៅលើពិភពលោកបាទលោកនាយកទីមេត្រីនៃវិភាគលើកឡើងថាការបាច់បាក់រវាងថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិលោកកឹមសុខានិងលោកសំរងស៊ីបានបង្ហាញឲ្យឃើញកាន់តែច្បាស់ហើយក្រោយពីលោកកឹមសុខាប្រកាសថាសំរងស៊ីនិងកឹមសុខាមិនមែនជាមនុស្សតែមួយនោះតាមមូលហេតុអ្វីបានជាលោកកឹមសុខាបញ្ចេញសារបែបនេះបាទសូមលោកនាងរងចាំទស្សនានីតិវេទកាអ្នកស្ដាប់អសិរ័យអំពីរឿងនេះនៅពេលបន្តិចទៀតបើសិនជាលោកនាងចង់សួរមកកាន់វេកមិនរបស់យើងលោកនាងអាចដាក់លេខទូរស័ព្ទនៅក្នុងទង់ខមមិនហើយនឹងឬក៏សំណួរនៅក្នុងទង់ខមមិន Facebook YouTube ដែលយើងកំពុងតែផ្សាយផ្ទាល់យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញ
บาดอารมณ์จิตใจมีใจเนื้อขาดกับปอดแอนเอาวิ่งสนองการกอบาดขาดสมทุกเนื้อขาดกับฟงสปื้อแอนเอาวิ่งสนองการกอบาดขาดกับฟงสปื้อสำหรับเลิกเปลือกสะสมดำนางประเชียบประรับประมวยเนี้ยมักปีสะกุมดำใส่ปูเปียปอนหนังการในบัมเพลบัมพลายทรัพย์สมบัติในดอกไต้กลุ่มเรียมหนังเจี๊ยประมาทสาธารณะในเตยเปลือกกล้าได้เมื่อได้เมื่อกำหนดเปลวเลียบาดกาเหมือนส่วนน้อมนี่คือสำหรับเปลือกดาวประเชียบประรับประมาณเจียประมาณปีรอยเนี้ยบานน้อมคณีทเพิ่มน้ำปีภูมิประมวยขนังคมตะเปียงโจช่องออรัลมกจุบจุ่มเนยมกสนองกาแขกปงสปือดำใบกอมตรอดำนางระบักปูกอดบาดไปรัฐนีวอสันต้นลงมินเรตเรกาปอร์เมนีดำนางปีประรัดขนงสาคมูดอมสายปูลูกคนสรดปราบชัวสีสไลน์นัดไงตีสามสับไข่วิจกาธาลูกลงนังปูรัดพรำเนติดได้โจบมพลือตามริกากรบสนองกาแขกปงสปือนุตรบานปาตะวิงได้สาตายสนองกาแขกลูกซ้ำสมุนมีนกิจการจวบประวลในริทนิพนุปิงลวยดังทาการเข้าหาปีสมณสมัติกันนี้ตำนองจิการเจนปิกาตอวาระบอแนบภูมิปูมีได้บานนอมคณีเจ็ดปีรอยเนี้ยตะควัติเฮียนมือกรมปราเกลืองจะชูชายได้ปรีสถานขนงกากรุบกรอบสากุมกาปิคายตัวลากล้องมณีลูกจัดตุกาจัดประกันนิทาคือจีรึงกลมเรียมกลมหายบำบัดสมาร์ได้พิจิปุรัตกลมเอาประมูลประดมคณีตอวาชีบันเตาติดทิศเปียปอนเรืองได้ประชาคมได้รับทับิบาลบานกัดเอากรุษาหยุดทันสำหรับสร้างซองลุมเนื้อท่านนึงบังกอมการพาลเนตินูดำนางปุรัตรงนี้สนาสมสมาร์เกจบัญชบกาก็หายปุรัตปลุกปูกวาดเตียงประมูลเนี้ยมันบานประพฤติกลมหอโดยกาจัดประกันนุตีนังสนาญาโทขัดกระปงสปือและสาตกได้ประชาคมชุนปิจิปุรัตรวนเนื้อดำบานูสำหรับตุกยมจังประมวยเนี่ยนั่งกอบานนะส่งตัวข้างอภิบาลขาดนั่งได้ตาอ่อยส่งมาก่อนช่วยเพื่ออันตรายกลุ่มอ่อยทางเทียบที่มาทางเทียบนั่งสำเร็จแล้วบอดจอดโปรตุกยมนั่งจวนแต่เจี๊ยบเนี่ยแต่ต่อสู้กาเฟียพัลก็ย่อยรวมเต้แม้โดยที่พวกบอดจอดนั่งเต้รับไปเจี๊ยบรัวคือตัวกระตาเวลชูชายังจะขาดปริขาดไอเดียบัดบองดังทนเทียนสมเชียร์เดียบสันเจกยโยมันเดียบัดบองดังใดนกไลนั่งพวกบอดเลยมีนไกลเวียนโกเลยมีนไกลโรออกเลยมีนไกลดอกสัตย์ยังยังมันตัวกอดแต่ต่อว่าไอ้หมายังไกลนั่นคือยังไกลแต่กอดแทนซามอจานชนะไหมวิชูอิสไรมนาสมการฉลายตอบเรื่องนี้ปีสนองการกอบาลแคดกระปงสปือลูกซ้ำสมุนหนึ่งอภิบาลแคดกระปงสปือลูกวีสำนังบ้านลอยเตในไงตีสามซับขายบิจกาได้หากตุรสับโจ้ตายผมมีนแนตตูลตัวใบจีจังนะปูรัตได้ดังทามนตรีดำนางอภิบาลแคดกระปงสปือบานเจงจูปูรัตนังตัวยกสำนาปีปูกวาดในคางสนองการทานกอบาแคดได้ญาโทสัญญาทานังโจเตอร์ปินัดมือลนังดอสไรวิเวียนุได้พิทอลเนียปิกหางมกแต่ตรงในเรื่องนี้เนื้อสำรับสำรวจนายสถิมนุในสมาคมอาทกลูกรัฐทวีมีนประสาทาการกัดได้ในขนมดานจำลองสัตว์ไพรพนมราลนี่ดำใบปลาอโยธนหนึ่งกรมหุ่นไอกระจนปีสำนักรัฐทวีบาลกึศผัวปะป้อได้ไพรสะคมจิตราในขนมดมานูได้ไปชีปรัฐคัดคอมกาปีตุกเอามนุษย์จำนวนกลายลูกโยธาญาทกัวตายพนันมือหลังเวงแต่ตรงตนึงการกัดได้ไพรสะคมนี่อโยธนหนึ่งไปชีปรัฐสรับประมาณสายสมุยกรุษาดำใบทสายจมการในที่ต่างนู่กลอมอนั่งทางกรมถือเงินเลยเตยชูชายนั่นคืออัดเงินทางกรมอย่างโทรใครเป็นคนสกนาโจเตยจึงเอาบังหายได้ยังไงยังให้เพื่อเอาเงินปัญหาในการหลังเงินกระทาเรียรถทาบ้าคู่แต่คือการพิจารณาทางวิชาการลุกเจ้าอันกระดังนั้นนะไม่พอได้นั่งตกเงียบเอาสะกุมกาเปียไปเชื่อในคงวงโดยดาวเหมือนนี้นะบางอย่างบัดบองตีการเชื่อยืงตอกไงทนทีนทอมเชื่อไปเจอแต่มีการบัดบองติดดองติดดองนะไปบางอย่างเจอแต่นอมคลีจุยจับใจบัดจะเล็กจะกลายอ๋อยังอยู่ตั้งรอมคลายบัดบองทนทีนทอมเชื่ออ๋อนะการปิดง่ายตีมาเผยค่าเสียหาลูนิโยรัมไตรฮุนแสนบานเจงอันกระดมุ้ยได้ทั่วนุประโยคได้ตุ่มหมเชียงปีโรยหายตาสถานในขนมแดนจำลองสัตว์ปรีพนมอรัลในขนมภูมิศาสภูมิปูมีคมตะเปียงโจสรกอรัลในแคดกระปงสปือดำใบปลาจีกามาสัตว์เอาอีกรมกรุษาโยธนในบัญชีการทานรถกระกองตัวจึงกุกนั่งปจีปุรัตสรบจำนวนสายสมุยกรุษาสำหรับสร้างซองลำเนธานนั่งบังกองการพอลสรบฉบับลูกมาดอลทกายตีดับใบคาตลามนตีปาราธานคาดกระปงสปือบานเจนเลขันมวยบัญเชียธามนตีบานสนาสมดะเครื่องจะจำนวนปรำเครื่องสำหรับการชูใช้นังวัวกำนัดปรมใดจุนกรมกรุษาโยธนในบัญชีการทานรถกระกองตอบจึงกุกนังปจีปุรัตจำนวนสายสมุยกรุษาในตีตังนุได้มีการโจหัตเลขาไอกระเพียปีอภิบาลคาดกระปงสปือ
ប្រិយសហគមន៍ការពារធនធានធម្មជាតិឧត្តមស្រែពោះត្រូវបានបង្កើតឡើងនៅឆ្នាំ2003ដោយនៅពេលនោះមានទំហំផ្ទៃដីជាង 2,000 ហិកតាក៏ប៉ុន្តែបច្ចុប្បន្ននេះអ្នកភូមិឲ្យដឹងថាដីប្រិយសហគមន៍នេះនៅសល់ជាង800ហិកតាប្រជាសហគមន៍នៅឃុំតពាំងជូស្នើសុំអាជ្ញាធររក្សាទុកដីព្រៃដែលនៅសេសសល់មិនដល់1000ហិកតានេះដើម្បីឲ្យពួកគាត់ទទួលផលប្រយោជន៍ពីតំបន់ព្រៃឈើមួយនេះតាមមុខរបរប្រពៃណីដូចជារកផ្សិតរកវល់លែងគោក្របីជាដើមពលរដ្ឋអាងថាបច្ចុប្បន្នព្រៃសហគមន៍មួយនេះមិនសូវមានដើមឈើធំធំនៅសល់នោះទេភាគច្រើននៅសល់តែដើមឈើតូចៗតែប៉ុណ្ណោះខ្ញុំបានមេរិត Visual ស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាយកទីមិត្តរៃនៅវិភាគលើកឡើងថាការបាច់បាក់រវាងថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិលោកកម្មសខានិងលោកសំរងស៊ីបានបង្ហាញឲ្យឃើញកាន់តែច្បាស់ហើយក្រោយពីលោកកម្មសខាប្រកាសថាសំរងស៊ីនិងកម្មសខាមិនមែនជាមនុស្សតែមួយតើមូលហេតុអ្វីបានជាលោកកម្មសខាបញ្ចេញសារបែបនេះបាទសូមលោកនាងរងចាំទស្សនានីតិវេទិកាអ្នកស្ដាប់អសិរ័យដែលនឹងជជែកអំពីបញ្ហានេះនាពេលបន្តិចទៀតនេះបើសិនជាលោកនាងមានសំណួរចង់សួរមកកាន់វេទិការបស់យើងសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងទង់ comment និង Facebook ទង់ comment Facebook និង YouTube ដែលយើងកំពុងតែផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណបាទលោកនាយកទីមេត្រីតេតងនឹងរឿងចោះឈ្មោះបោះឆ្នោតវិញគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកថាកោជបអះអាងថាដំណើរការពិនិត្យបញ្ជីឈ្មោះនឹងការចោះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021មានភាពល្អប្រសើរប៉ុន្តែមន្ត្រីបកប្រឆាំងអ្នកខ្លោមើលការបោះឆ្នោតលើកឡើងថាបរិវត្តហាក់មិនចាប់អារម្មណ៍ទៅចោះឈ្មោះបោះឆ្នោតនោះទេបាទភិរដ្ឋនីវ៉ាសិនតុនលោកមូនរ៉េតរាយការណ៍ព័ត៌មាននេះកោជបបានបិទបញ្ចប់យុទ្ធនាការពិនិត្យមើលបញ្ជីឈ្មោះនឹងការចោះឈ្មោះថ្មីសម្រាប់ឆ្នាំ2021ហើយគិតមកត្រឹមថ្ងៃទី30ខែវិច្ឆិកាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាអះអាងប្រាប់វិទ្យុអាស៊ីសេរីថាដំណើរការពិនិត្យនិងចោះឈ្មោះថ្មីនៅឆ្នាំនេះប្រព្រឹត្តទៅបានយ៉ាងល្អប្រសើរនិងគ្មានបណ្ដឹងពីអង្គការសង្គមស៊ីវិលឬក៏តំណាងគណៈបកនយោបាយនោះឡើយលោកអះអាងទៀតថារឿងនេះកើតមានដោយសារតែមន្ត្រីកោជបអនុវត្តច្បាប់បានត្រឹមត្រូវល្អទើបគ្មានការបដិងជំទាស់បែបនេះអត់ឃើញមានបណ្ដឹងអីទេបាទអ្នកសង្កេតការណ៍មិនតែទេប៉ុន្តែសំខាន់គឺមន្ត្រីបោះឆ្នោតបានបំរើប្រជាពលរដ្ឋនៅសេវាចុះឈ្មោះបោះឆ្នោតនឹងបានល្អប្រសើរហើយប្រជាពលរដ្ឋក៏លោកកាន់តែមានការយល់ដឹងពីមួយឆ្នាំទៅមួយឆ្នាំអំពីឯកសារទាំងឡាយពាក់ព័ន្ធនឹងការចុះឈ្មោះបោះឆ្នោតជាលទ្ធផលបណ្ដោះអាសន្នគិតមកត្រឹមថ្ងៃទី29ខែវិច្ឆិកាបង្ហាញថារយៈពេល46ថ្ងៃគឺចាប់ពីថ្ងៃទី12ខែតុលាមកមានប្រជាពលរដ្ឋមកចុះឈ្មោះបោះឆ្នោតថ្មីជាង400,000នាក់ស្របពេលដែលកោជបបានប៉ាន់ស្មានពីដំបូងថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021អាចមានជាង 1,600,000 នាក់ជាមួយគ្នានេះកោជបក៏បានលុបឈ្មោះប្រជាពលរដ្ឋចេញពីបញ្ជីបោះឆ្នោតជាង 200,000 នាក់ចំពោះប្រជាពលរដ្ឋដែលសុំកែតម្រូវទិន្នន័យឡើងវិញមន្ត្រីកោជបថាមានជិត 200,000 នាក់និងអ្នកផ្ទេរទីលំនៅចូលឃុំសង្កាត់ថ្មីមានជាង 100,000 នាក់បន្ទាប់ពីដំណើរការពិនិត្យនិងចុះឈ្មោះនេះបិទបញ្ចប់ទៅកោជបនឹងចាប់ផ្ដើមបិទផ្សាយលទ្ធផលបឋមនិងលទ្ធផលផ្លូវការហើយទៅមុខទៀតកោជបនៅបន្តឲ្យប្រជាពលរដ្ឋពិនិត្យមើលទិន្នន័យបន្តទៀតមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាគណៈបកនយោបាយជាច្រើនមិនបានចូលរួមដំណើរការចុះឈ្មោះបោះឆ្នោតនៅឆ្នាំនេះពិសេសគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬហៅកាត់ថា LDP ដែលធ្លាប់តែរកឃើញភាពមិនប្រក្រតីនិងចេញមុខប្តឹងតវ៉ាជាច្រើនករណីកាលពីក្នុងនីតិវិធីចុះឈ្មោះអ្នកបោះឆ្នោតឆ្នាំ2020នាយកប្រតិបត្តិអង្គការ Netflix លោកសំគុណធីមីសោកស្ដាយចំពោះអវត្តមានរបស់ដំណាងគណៈបកនយោបាយជាច្រើននៅក្នុងដំណើរការចោះឈ្មោះថ្មីនេះលោកយល់ថាគណៈបកនយោបាយខ្លះអាចរអានៅក្នុងការប្តឹងតវ៉ាដែរដោយសារតែកោជោបធ្លាប់ប្តឹងដំណាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទៅតុលាការកាលពីឆ្នាំមុនលោកសំគុណធីមីដែលបានបញ្ជូនភ្នាក់ងារសង្គមស៊ីវិលចុះពិនិត្យមើលដំណើរការបោះឆ្នោតថ្មីនៅតាមការិយាល័យមួយចំនួនដែរនោះបន្តថាប្រជាពលរដ្ឋបានទៅចុះឈ្មោះបោះឆ្នោតមានចំនួនច្រើនមែនក៏ប៉ុន្តែពួកគាត់មិនទាន់ច្បាស់នៅក្នុងចិត្តថាពួកគាត់នឹងចូលរួមការបោះឆ្នោតនៅពេលខាងមុខដែរឬយ៉ាងណានោះទេគាត់ជាបងគាត់តែធ្វើកិច្ចសហការជិតស្និទ្ធជាមួយ stakeholder នឹងដូចជាគណៈបកដូចជា NGO អញ្ចឹងណាបាទអ្នកដែលពាក់ព័ន្ធណាក៏ដូចជាម្ចាស់ឆ្នោតដែរជាពលរដ្ឋដែរណាបាទយើងចិត្តទុកដាក់លើកទឹកចិត្តផ្សព្វផ្សាយអីឲ្យបានទូលំទូលាយហើយជាវាយន្តការដែលបានបដិសេធគ្នាកាលពីឆ្នាំ2020កោជោបទទួលបានប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតថ្មីជាង 200,000 នាក់ទន្ទឹមនឹងនោះដែរគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានរកឃើញភាពមិនប្រក្រតីចិត្ត100ករណីនិងបានប្តឹងទៅកោជោបនឹងក្រុមប្រឹក្សាធម្មនុញ្ញបណ្តឹងទាំងអស់ត្រូវកោជោបនឹងក្រុមប្រឹក្សាធម្មនុញ្ញច្រានចោល
អគ្គលេខាធិការរងកោជបលោកសោមសូរីដាក៏បានដាក់ពាក្យប្តឹងអនុប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកអ៊ីសាំងលេងទៅតុលាការដែរនៅឆ្នាំនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនបានដាក់អ្នកសង្កេតការណ៍ចូលរួមពិនិត្យមើលដំណើរការចោះឈ្មោះរបស់ឆ្នាំថ្មីនេះទេក៏ប៉ុន្តែមានគណៈបកនយោបាយចំនួន9ដែលបានដាក់ភ្នាក់ងារនយោបាយឲ្យចូលក្លាមមើលដោយក្នុងនោះគណៈបកកណ្ដាលអំណាចតែមួយគត់ដែលបានដាក់ភ្នាក់ងារនយោបាយក្លាមមើលគ្រប់ការិយាល័យចោះឈ្មោះរបស់ឆ្នោតជំនវិញករណីនេះដែរវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអ្នកនាំពាក្យនិងជាអនុប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកអ៊ីសាំងលេងនិងអគ្គលេខាធិការបកលោកចិនថងបាននៅឡាយទេនៅថ្ងៃទី30ខែវិច្ឆិកាក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីលោកអ៊ីសាំងលេងធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីកាលពីឆ្នាំមុននោះថាលោកខកចិត្តចំពោះកោះចបចំណែកឯមន្ត្រីឃ្លាំមើលកិច្ចការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិសង្កេតឃើញថាការដែលប្រជាពលរដ្ឋនិងគណៈបកនយោបាយមិនសូវចូលរួមដំណើរការចោះឈ្មោះបោះឆ្នោតនេះគឺដោយសារតែពួកគេយល់ថាកោះចបមិនឯករាជ្យប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផល្លាអះអាងថាការហាមឃាត់សកម្មភាពនយោបាយរបស់គណៈបកសង្គ្រោះជាតិច្រើនឆ្នាំមកនេះគឺជាមូលហេតុចម្បងដែលធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តលោកបន្តថាមានតែវត្តមានរបស់គណៈបកប្រឆាំងមួយតែប៉ុណ្ណោះដែលអាចធ្វើឲ្យប្រជាពលរដ្ឋពេញចិត្តនិងព្រមចូលរួមគ្រប់ដំណើរការនៃនីតិវិធីបោះឆ្នោតបើមានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមប្រគល់ប្រជែងឆ្នាំ2022ក៏ដូចជាឆ្នាំ2023ខាងមុខនេះខ្ញុំមានជំនឿថាជាបរិបទនឹងតែចុះឈ្មោះបោះឆ្នោតទូទាំងប្រទេសហើយភ្លុកទឹកភ្លុកដីព្រោះពួកគាត់ចង់មានការផ្លាស់ប្ដូរចង់ឲ្យមានជាតិតៃចាប់តាំងពីក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017នោះមកចំនួនអ្នកទៅចូលរួមពិនិត្យបញ្ជីឈ្មោះនិងអ្នកចុះឈ្មោះបោះឆ្នោតថ្មីមិនសូវមានសកម្មភាពពុះកញ្ជ្រោលខ្លាំងក្លាដោយកាលមានវត្តមានគណៈបកប្រឆាំងនេះនោះទេក្រុមអ្នកខ្លាំមើលការបោះឆ្នោតសង្កេតឃើញថាការធ្លាក់ចុះនេះកើតមានឡើងដោយសារតែកត្តាស្ថានភាពនយោបាយដែលធ្វើឲ្យប្រជាពលរដ្ឋធុញទ្រាន់នឹងកត្តាគណៈបកនយោបាយនៅកម្ពុជាមានច្រើនមែនពិតតែពួកគេធ្វើសកម្មភាពដើម្បីតែប្រយោជន៍បកពួកជាជាងដើម្បីប្រយោជន៍ជាតិនិងប្រយោជន៍របស់ប្រជាពលរដ្ឋខ្ញុំបាទមូណារ៉េតវិទ្យុអេស៊ីសរ៉ៃប្រធានាទី Washington បាទលោកនាយកទីមន្ត្រីតេតងនឹងការចោះឈ្មោះរបស់ឆ្នោតនេះហើយយើងបានភ្ជាប់តាមប្រព័ន្ធ Skype ទៅលោកកនសវាងដែលជាមន្ត្រីជាន់ខ្ពស់អង្គការ Confrel ដែលខាងអង្គការ Confrel ដែលធ្វើកិច្ចការលើកិច្ចការរបស់ឆ្នោតនេះបាទខ្ញុំបាទសូមជម្រាបសួរលោកកនសវាងបាទបាទសូមជម្រាបសួរបាទបាទអរគុណច្រើនលោកកនសវាងដែលលោកបានចូលរួមនៅតាមការអញ្ជើញនៅពេលនេះលោកកនសវាងតើការវាតម្លៃរបស់លោកនៃការចោះឈ្មោះរបស់ឆ្នាំរបស់កូនចបនេះតើលោកសង្កេតឃើញបែបណាទៅបាទសូមចេញបាទសូមអរគុណបាទសម្រាប់អ្វីដែលខ្ញុំបានមើលឃើញមែនតើទៅយើងឃើញថាមកដល់ពេលនេះដំណើរការនៃការបោះឆ្នោតហ្នឹងវាជាថ្ងៃដែលត្រូវបញ្ចប់ហើយក៏បងមិញដាក់ដល់ពាក្យតាមស្ដាប់នេះក៏បានដឹកឡើងថាមិនមានដឹងមានការកើតឡើងពីគណៈបកនយោបាយទេបាទនេះវាជារឿងមួយដែលជាការពិតដែលមិនមានដឹងបាទប៉ុន្តែបើយើងលើកអំពីចំណុចថាតើវាមានបញ្ហាឬអត់នឹងយើងនឹងពិនិត្យមើលបន្តទៀតបាទគឺទី1អ្វីដែលយើងមើលឃើញនៅក្នុងករណីនៃការចុះឈ្មោះនេះគឺតាក់ទងជាមួយនឹងពាក់ព័ន្ធជាមួយនឹងរឿងតួលេខបើយើងទៅមើលតួលេខយើងឃើញហើយថា 1.6 លាននាក់នៃការស្ថិតប៉ាន់ប្រមាណហើយសូមជម្រាបថាស្ថិតប៉ាន់ប្រមាណនេះគឺជាស្ថិតិមួយដែលឆ្នាំនេះធ្វើការខុសពីឆ្នាំរាល់ដងពីឆ្នាំនេះគឺតែមានព័ត៌មានមួយដែលទទួលពីខាងឃុំហើយបាទហើយឃុំថែមទៀតដែលមកធ្វើការទៀងទាត់គ្នាមុននឹងយកតួលេខនេះវាតម្លៃអញ្ចឹង 1.6 លាននាក់បាទប៉ុន្តែចាក់ស្ដែងយើងឃើញថាមានការចុះឈ្មោះហ្នឹងគឺបានតែចំនួន40ម៉ឺនទេហើយបើនិយាយពីតួលេខបាន25%ណាគិតនៅ25%ទេអញ្ចឹងនេះគឺជាតួលេខដែលយើងមើលឃើញចាក់ស្ដែងហើយបើយើងត្រឡប់ទៅមើលបន្តវិញយើងឃើញថាកាលឆ្នាំ2020មានការចូលរួមយ៉ាងសកម្មពីគណៈបកសម្ព័ន្ធដើម្បីជាថាតៃបាទយើងហៅកាត់ថា LDP ហ្នឹងបាទប៉ុន្តែយើងឃើញថាមានចំណុចខ្លះគឺការលើកឡើងថាLDP ហ្នឹងគឺរដ្ឋាភិបាលដោះស្រាយដោយពេញលិញហើយសម្រាប់ខាងគណៈបកសម្ព័ន្ធវិញបើដែលលោកមើលឃើញគឺថាមិនគាត់បានពេញលិញនៅឡើយទេរហូតដល់មានបញ្ជីឈ្មោះដែលជាបញ្ហាហ្នឹងដល់កម្រាស់កាស់មែនតែបាទដែលផ្សារ Confrel ក៏មានលទ្ធផលហ្នឹងដែរបាទ
นี่คือเชื่อจมดมวยแต่จังตื้อเบียจมดอ่อนนั้นมันเติบบานทุกการศึกษาดูโกกาโบสไลออิกาจุลคณีถ้าตาจมดได้เชื่อจะรับประหารในตรงจมดนั้นคือถ้าเธอมันบินการดอกสไลบานเป็นเล่นในคำจมดดีเตบัตบัตอคุณกรสว่างโดยโลกบานเลือกลางจังการปีกลองมอนิเฮคางคณะปะสัมปันเป็นจิตวิทยาหรืออัลลีพีนบานดังตะโกจะบ่ให้มันบานดอกสไลปันไตจะการจับอารมณ์สำคัญដែលលោកបានលើកឡើងមកការចោះឈ្មោះថ្មីនៅឆ្នាំនេះគឺខុសពីពេលមុនហ្នឹងខុសចំណុចណាខ្លះណាលោកបាទបាទខុសគ្រាន់ថាឆ្នាំនេះជាឆ្នាំសម្រាប់ចោះឈ្មោះដើម្បីបញ្ចប់ផ្ដល់សុពលភាពបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022បាទឆ្នាំក្រោយនេះនៅក្នុងថ្ងៃ5ខែ6នេះបាទអញ្ចឹងរយៈពេលដែលបានផ្ដល់ឲ្យដំណើរការនៃការចោះឈ្មោះនេះគឺមានរយៈពេលវែងបាទវា50ថ្ងៃទី1ហើយទី2តាក់ទងជាមួយនឹងនីតិវិធីក្នុងការប៉ាន់ប្រមាណសម្រាប់ការចុះឈ្មោះហ្នឹងគឺវាមានថ្មីពីរាល់ឆ្នាំដែរដែលខ្ញុំបានទទួលព័ត៌មានពីក្រមបច្ចេកទេសរបស់ស្ថាប័នកោយបោដែលធ្លាប់បានទៅចែកគ្នាហ្នឹងបាទអញ្ចឹងវាជារឿងពិសេសមួយដែលខ្ញុំលើកឡើងថារយៈពេលវែងហើយសម្រាប់ការបោះឆ្នោតឆ្នាំ2022ក្នុងការជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់បាទបាទលោកកនស្វាងបញ្ហាសំខាន់ដោយលើកឡើងចឹងតើអ្វីជាលោកអាចរំលឹកឡើងវិញបានទេបញ្ហាមិនប្រក្រតីដែលកើតមានចំពោះការចុះឈ្មោះបោះឆ្នោតការប្រឹកឈ្មោះបោះឆ្នោតហើយគណៈបក LDP បានប្តឹងហើយមិនមានដំណោះស្រាយសមរម្យនឹងតើអ្វីជាបញ្ហាចម្បងទៅហើយបញ្ហាទាំងនេះឃើញថាឆ្នាំនេះតើខាង LDP សកម្មដែរទេក្នុងការជំរុញមានការចុះឈ្មោះបោះឆ្នោតឬក៏គណៈបកនយោបាយផ្សេងទៀតនោះបាទបាទសម្រាប់ខ្ញុំមើលឃើញមិនបានសកម្មទេហើយព័ត៌មានខាងដើមក៏បានបង្ហាញថា LG មិនបានចូលរួមទេប៉ុន្តែអ្វីដែលយើងមើលឃើញបញ្ហាត្រង់នេះគឺដែលជាបញ្ហាប្រឈមត្រង់ថាទី1ការលើកឡើងរបស់គណៈបក LG ការកន្លងមកនេះគឺពាក់ព័ន្ធជាមួយរឿងជនបរទេសឬក៏អ្នកដែលមិនត្រូវបានចុះឈ្មោះហ្នឹងគឺត្រូវបានចុះឈ្មោះឲ្យបាទអញ្ចឹងយើងខ្ញុំមិនបានធ្វើការគ្រប់ទាំងអស់ទេប៉ុន្តែជាការសិក្សាករណីសិក្សាមួយចំនួនយើងឃើញថាករណីខ្លះវាពិតមែនឧទាហរណ៍ដូចជាក្រុមគេហៅក្រុមការងារជួយបាក់ឬក៏ក្រុមការងារជួយការងាររបស់រដ្ឋាភិបាលអីទៅខ្លះលោកមិនបានឋិតនៅទីកន្លែងហ្នឹងទេប៉ុន្តែលោកទៅចុះឈ្មោះដោយនៅកន្លែងដែលលោកត្រូវដាក់ទៅរួមទាំងមានបលិសឬក៏ទាហានផងបាទពេលខ្លះដែលលោកតែរបាយការណ៍ថាអ្នកទាំងអស់ហ្នឹងគឺជាអ្នកដែលទៅយាមប៉ុន្តែយើងក៏មិនបានដឹងថាតើយាមហ្នឹងនៅក្នុងរយៈពេលបោះឆ្នោតហ្នឹងមានចំនួនប្រមាណសម្រាប់តម្រូវការនៃអ្នកដែលការពារសន្តិសុខហ្នឹងគឺថាយើងមិនបានដឹងទេគឺគាត់ថាបានមួយថាអ្នកទាំងអស់មកជាអ្នកដែលត្រូវការពារសន្តិសុខពេលចុះឈ្មោះបោះឆ្នោតនេះរឿងទី1ឬទី2ទៀតគឺលើរឿងឈ្មោះអ្នកដែលមាននៅក្នុងឈ្មោះហើយមិនបាននៅក្នុងទីលំនៅមែនតើទៅកន្លែងនេះវាការសិក្សាស៊ីជម្រៅមួយគឺថាអ្វីដែលខាងយើងបានរកឃើញជាករណីសិក្សាមានអ្នកខ្លះគឺអត់មានមែនបាទអត់មានមែនប៉ុន្តែអ្នកខ្លះទៀតគឺថាគាត់ស្ថិតនៅក្នុងភូមិនឹងពិតមែនតែគាត់ថាភូមិខ្លាំងគេថាភូមិឧបសម្ព័ន្ធតែឧបសម្ព័ន្ធហ្នឹងគឺវាមាននៅក្នុងទីឆ្ងាយណាស់មែនតើទៅមេភូមិខ្លះគាត់អត់ទាំងស្គាល់ដូចនៅខាងខេត្តដាច់ស្រយាលដាច់ខេត្តជាដែនអីបាទមានមេភូមិថាគាត់ខ្ញុំទៅសួរមែនទែនក៏អត់ស្គាល់ទេគាត់អត់ស្គាល់តែម្ដងលើកលែងតែយើងដើរគ្រប់នៅកន្លែងទីតាំងគាត់ថាភូមិឧបសម្ព័ន្ធហ្នឹងបានឃើញថាគាត់ហ្នឹងនៅក្នុងភូមិហ្នឹងមែនតែបាទអញ្ចឹងករណីហ្នឹងដែរជាករណីមួយដែលខ្ញុំចង់លើកឡើងថាជាការដែលកោយបោហើយនឹងខាងគណៈបកយោបាយហ្នឹងត្រូវតែទៅជ័យគ្នាពិនិត្យមើលនៅចំណុចដែលគាត់ថាតណាដែលគាត់ថាមិនទាន់បានដោះស្រាយគ្នាពេញលេញធ្វើការទៅរួមគ្នាទៅករណីសិក្សាជាក់ស្ដែងទៅអានឹងវាមានតែវាអាចស៊ីគ្នាវាអាចយល់គ្នាបានអានេះគឺខ្ញុំលើកឡើងអំពីបញ្ហាដែលបញ្ហាកន្លងមកណាបាទឆ្នាំ2020ដែលការចូលរួមផលគណៈបក LDP ទាំងគឺថាបានធ្វើការសង្កេតដែរហើយឆ្នាំនេះមិនទេសកម្មហើយក៏មិនឲ្យនឹកខ្លោចតបនៅអ្វីដែលជារបាយការណ៍របស់
កោជបោដែលថាមិនមានបដងផងដែរបាទអរគុណលោកកនសវាងចំណុចសំខាន់សម្រាប់ពេលនេះវិញដោយកោជបោបានប្រកាសអញ្ចឹងការចុះឈ្មោះនឹងមិនគ្រប់តាមផែនការទេលោកដោយលោកក៏លើកឡើងថាការចុះឈ្មោះបានតែ 25% ទេហើយចំនួនប៉ាន់ប្រមាណ 1,600,000 បានតែ 400,000 អ្នកអញ្ចឹងជាដើមតើអ្វីជាកត្តាចម្បងដែលធ្វើឲ្យអ្នកតែចុះឈ្មោះឬក៏ប្រជាប្រដ្ឋណាចុះឈ្មោះនឹងមានចំនួនតិចតួចបែបនេះបាទបើយើងមើលរយៈពេលនឹងគឺរយៈពេលវែងដែរនោះបាទបាទសូមអរគុណមែនតើទៅមានកត្តាធំធំ4តែជាកត្តាមួយដែលធ្វើឲ្យអ្នកចុះឈ្មោះរបស់ឆ្នោតនឹងគឺថាมันបានពេញលេញសម្រាប់ការទៅចុះបាទខ្ញុំអត់សំដៅទៅលើការពិនិត្យទេគឺសំដៅទៅចុះទី1រឿងសំខាន់គឺថាអ្នកដែលបានធ្វើចំណាក់ស្រុកនៅក្រៅប្រទេសហើយយើងឃើញហើយអ្នកចំណាក់ស្រុកទោះបីតែក្នុងស្ថានភាពកូវីដត្រឡប់មកវិញក៏ដោយប៉ុន្តែมันជាប់លាប់ទេគឺថាត្រូវរាប់ទៅវិញហើយហើយអ្នកចំណាក់ស្រុកនេះគឺច្រើនមែនទែនហើយយើងទៅមើលពីច្បាប់ហើយនឹងនីតិវិធីគឺថាมันទាន់បានដោះស្រាយផ្ដល់លក្ខណៈងាយស្រួលសម្រាប់ពួកគាត់ទេបាទនេះជារឿងសំខាន់ឬសំខាន់ទី2រឿងស្ថានភាពនយោបាយស្ថានភាពនយោបាយនេះយើងដឹងហើយថាក្រោយពីឆ្នាំ2007តាំងពីមានការកែសម្រួលច្បាប់បោះឆ្នោតដោយច្បាប់គណៈបកនយោបាយហើយនឹងទម្លុះរបស់ផ្នែកនយោបាយនេះធ្វើឲ្យប្រជាពលរដ្ឋនឹងលោកហាក់ដូចជាន័យណាយនឹងថប់អារម្មណ៍នៅក្នុងការចូលរួមតេតទៅនឹងការបោះឆ្នោតនេះបាទអានេះជាមែនតែនហើយមកដល់ពេលនេះយើងធ្វើការពិភាក្សាយើងធ្វើការជួបពីនឹងប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងក៏គាត់នៅតែលើកឡើងដដែលបាទគាត់មានការន័យណាយដែរពីបញ្ហាហ្នឹងជាពិសេសរឿងឆន្ទៈរបស់គាត់មិនត្រូវបានធានាដែលធ្វើឲ្យគាត់មានការអស់អារម្មណ៍បាទរឿងទី3ពាក់ព័ន្ធជាមួយរឿងឯកសាររឿងឯកសារនេះបន្តពីនេះក៏នៅតែជាបញ្ហាសម្រាប់អ្នកចុះឈ្មោះបោះឆ្នោតដែរឯកសារហ្នឹងគឺថាអ្នកខ្លះគឺមិនទាន់បានទទួលទេជាពិសេសខេត្តដែលនៅជាយដែនហ្នឹងនៅតាមប្រមទូនហ្នឹងគឺថាឯកសារយ៉ាងម៉េចលើកគាត់សេវាឯកសារឯកសារគឺឯកសារបញ្ជាក់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលជាឯកសារគោលសម្រាប់ប្រើប្រាស់នៅក្នុងការចុះឈ្មោះបោះឆ្នោតណាទោះបីថាគយបោថាមិនមានឯកសារនឹងប្រើប្រាស់ឯកសារគេហៅអត្តសញ្ញាណសម្រាប់ការចុះឈ្មោះបោះឆ្នោតយកទៅចំនួនក៏ដោយក៏គាត់នៅតែមានការលំបាកដែរពេលខ្លះគាត់ថាការទៅធ្វើឯកសារចំនួននេះនៅតែជាបញ្ហាសម្រាប់គាត់ដែរណាដោយសារតែនៅមូលដ្ឋានខ្លះហ្នឹងយើងមិនជាវិទ្យាសាស្ត្រនយោបាយសម្រាប់ការសិក្សាទេតែជាករណីគឺថាមានការលើកឡើងអំពីលោកការគេហៅបពុនិយមការលំអៀងណាយើងគឺលំអៀងនយោបាយនេះគឺថាធ្វើឲ្យគាត់មានការបាក់ដំណើរការណាឬអើបាទពេលខ្លះថាឬអើហើយដោយសារពេលដែលទៅធ្វើហ្នឹងជួនកាលសួររកបញ្ហាច្រើនតែធ្វើឲ្យគាត់នឹងធុញនៅក្នុងការដែលទៅធ្វើកិច្ចការងាររួមសំនឹងការយល់ដឹងថាគាត់ថែមទៀតបាទអានេះគឺជាចំណុចដែលតាក់ទងលើរឿងឯកសារបាទហើយឯកសារខ្លះទៀតហ្នឹងគឺអ្នកមានហើយក៏មិនថត់ទៅក្នុងដៃផកខ្លួនដែរពេលខ្លះគាត់នៅខាងក្រៅខ្លួនគាត់ដោយករណីផ្សេងៗនេះខ្ញុំមិនបង្ហាញករណីហ្នឹងទេបាទហើយរឿងស្ថានភាពណារឿងពេលវេលារឿងពេលវេលានេះគឺជារឿងសំខាន់ដែរមែនតើប្រជាពលរដ្ឋដែលចំណាក់ស្រុកឆ្ងាយពីមូលដ្ឋានរបស់ខ្លួនទៅក្រៅក៏ដោយនៅក្នុងប្រទេសក៏ដោយគឺទៅជួបជុំវិញជាច្រើនតែក្នុងកន្លងពេលបុណ្យទានធំធំផ្ជាធំៗទេហើយបើយើងពិនិត្យមើលនៅក្នុងឆ្នាំនេះវិញគឺថាការចុះឈ្មោះនេះគឺចប់នៅក្នុងដំណាក់កាលនៃបុណ្យជុំថែមទៀតបានចាប់តាមចុះឈ្មោះអញ្ចឹងគាត់ពិបាកណាដែលគាត់វល់ត្រឡប់មកវិញដោយសារគាត់ណាចុះឈ្មោះហើយគាត់ចំណាយលុយពេលខ្លះគាត់ទៅស្រុកក្រៅហ្នឹងគឺដោយសារជីវភាពគាត់ក្រគាត់ខ្វះខាតអញ្ចឹងបើសិនជាឲ្យគាត់នឹងថាឯងឯងត្រូវតែប្រើប្រាស់ឆន្ទៈនៃឯងបំពេញកាតព្វកិច្ចមកចុះឈ្មោះអាហ្នឹងផែជាពិបាកឯងពីព្រោះកាពះគាត់ហើយនឹងការមកចុះឈ្មោះដើម្បីបំពេញឆន្ទៈរែងទូរទីឬក៏ឆន្ទៈរបស់គាត់ឯងហ្នឹងគឺអាចថាគាត់ជឿរកការអីរកប្រាក់ចំណូលសិនហើយពីព្រោះអីមកដល់នេះវិញតែគេជួបមុខគេជាលុយឯអ្នកខ្លះគាត់ទៅក្រៅនៅសាគាត់ពាក់លុយគេច្រើនណាជាពិសេសអ្នកនៅជ័យដែរហ្នឹងគឺគាត់និយាយថាគាត់ទៅពាក់លុយគេបងចំណាក់ស្រុកហ្នឹងហ្នឹងគឺជាបញ្ហាហើយស្ថានភាពហ្នឹងដែរវាកន្លែងខ្លះហ្នឹងគឺថាលិចទឹកហ៎បាទនៅក្នុងរដូវនេះកន្លែងខ្លះហ្នឹងគឺលិចនៅទីកន្លែងចុះឈ្មោះបោះឆ្នោតគឺលិចតែម្ដងតែធ្វើឲ្យមានការលំបាកក្នុងការធ្វើបាទទាំងក្រមចុះឈ្មោះរួមទាំងប្រជាពលរដ្ឋនឹងថែមទៀតផងបាទនេះគឺជាកត្តាធំហើយកត្តាកូវីដមួយចុងក្រោយគឺកត្តាកូវីដប៉ុន្តែគ្រាន់ថាកត្តាកូវីដនេះវាធូរស្បើយសម្រាប់ប្រជាពលរដ្ឋយើងថាគិតថាវាលំបាកហើយវាមានកលលែងបន្តបន្សំទេដែលគាត់គិតថាគាត់មិនចង់ទៅដោយសារតែរឿងកូវីដនេះបាទអញ្ចឹងកត្តាទាំងអស់នេះឯងដែលជួយធ្វើឲ្យប្រជាពលរដ្ឋនឹង
กฏปิบะปัญไตการสันนิษฐานจงใจบอกย้ำคือเรื่องฉบับหนึ่งในเตปิที่ดีใจมาดองแต่คือเอาแค่พอได้บรรอาปิ้งในขนมกาปานประมาณบุญปีผมบุญเรียนเนี่ยนี่บ้านบ้านเอาคนละก้อนสว่างมณ์นึงยำซัวลูกเรื่องฉบับหนึ่งในเตปิที่ลำบากแบบนั้นจงเงียบใจจนในเตปิได้ลูกเลือกลางทางมูลแห่งได้ปรับจิตใจชั่วบ้านจำนวนติดนี่คือโดยสารแต่สถานะเพียงนโยบายให้สกรรมจึงกระปั้นไปช่างบ้านเลือกลางโดยสิริการบอลลูกมูลในระดับใบไม้ทั้งจังท้าวขมิ้นวัตถุมินปั้นไปช่างเตกาเจ้าชั่วโมงขมิ้นในเตกาสำหรับจิตระบบสกรรมจึงกระปั้นไปช่างหรือก็เนี่ยความโตขณะปั้นไปช่างได้สำหรับจิตมันในเจ้าชั่วโมงแบบนี้จิตการสำหรับจิตทำใจได้หรือเปล่าสมัยขยมขยมบรรจงวิจัยเรื่องตรำไตรบรรทำไตรได้บางปัจจัยสมัยขยมชมเลือกตึกจัดเอาไปเชี่ยวปลอดแต่อ๋อดังกรุ๊ปนันเนียการโยบายอย่างจอมเอาเชียร์ปีชีบรอดไม่ได้ก็ไปยุ่งจึงเตยจกชมูนะเธอไม่เอาชมูนั้นมีเด็กน้องเป็นจีปัญไตเรื่องกาสระลั่นกระดาปะบอกล้วนล้วนอาจหนึ่งพื้นกาวิดีชัยจงกรอยหากล้วนเธอเตยหรือโกมันเตยเตยอันนี้จีเรื่องมือแต่สำคัญนะหายกาสำรักทัดจกชมูนั้นกูจีหลับตะพอนละอ้อสมัยปีชีบรอดยึงได้ฝั่งห้าเด็กน้องตำนาการในกาโจรวมดอกเบี้ยจกชมูนะฮะเรานั่งจมูกนั่งกาบอชาทองใดอุตหะได้ถ้าเบอร์ตันเชียนักองค์ชีชมูมีนรอบเนี่ยตอนบรรทายจะสไลน์ในปีบอชาทองแต่บางปีบรอดนั่งกอดมันสบายเจ็ดก็มีวิธีการนำมุ้ยจะมีเนี่ยเติร์ตามกรงมีตัดทำปรามเนี่ยจึงมีในทางฮาซับพิโรติปรามเนี่ยที่อัตเตอร์จึงแบบปรามรอยที่อัตเตอร์แบบบทสายที่ฮาซับพิโรยในตอนเนี่ยจึงจะให้ความมุ้ยได้เลือกหลังถัดไปไอ้เจ้าฮาสพีโร่จะกดมันเตยหนึ่งแต่ชาแต่ขณะปะคนถึงปัดบ้องกดมันสบายกัดกดมันอาจจะเรื่องบ้านหรือไอ้ถ้าอย่างนั่งได้บางฮันเจ้าสาธิตเนี่ยท่ารัฐบาลก็ด้อยการรีบจังกับบัตเตอร์แต่กึ่งกู้อมปีชันเตะหรือโกอมปีบ่มโน่บอสเจียบรถแต่กดจังบ้องให้บัตสันเจียงเจียบรถอัดเตยทีมีในท่าในตรงชี้มีแต่บุยกรมแต่กีตาร์ไลน์กีตาร์ให้ดอกไงกีตาร์บอสได้จังมีในท่าเกอาจหนึ่งในเจ้าท่าขนมไทยปัจจุบันปีจิบรอดเมื่อร้อยเท่าร้อยนั่งจีนเตอร์ปัจจุบันจังไกลนี่คือส่งเอาไอ้ปีจิบรอดหนึ่งปีจานาหลังวิญญาณปะหลังนี้ผู้ไปเลยในซาไทไงจังไกลปัญหาสังคมท่าชั้นนำปีปอนมาภัยปีในการโจชมุ่นหนึ่งปีจานาหลังวิญญาณเมียอะไรโจชมุ่นชั้นนำปีปอนมาภัยปีสำหรับปีมั่วปัจจุบันชั้นนำปีปอนมาภัยใบจังส่งปีจิบรอดปีจานาหลายดังนั้นไปเรื่องยุติธรรมคือท่าคณะปะยกบายลูกบรรทออในรถคิดจิตทอที่ต่างมีชื่อเรื่องบันทึกตามตรงให้บ้านอากุณกรสภาจงสมาร์ทอัตราจักรลาดบาทอากุณกรสภาจงจงกระดึกเลยแต่ตอนนั้นจับบับในแต่ประเทศนั้นหลบบาปแบบนาคาทบาทสมโดยสังขัยบาทเรื่องสำคัญคือท่ารู้ในกลายน้าเบิร์ตลับมาจากชมูในกลายนั้นเป็นอย่างนี้เกี่ยวเรื่องในแต่ที่ได้หลบบาปนะเบียร์สก์มีกีบทูพอยนะโดยในบางหลักได้นี่คือท่ามนุษย์กลุ่มอายุนั่นคืออในเงี้ยมันชี้ชมูนั่งไปรับโจลต่อสไปผมวัดเตอร์มันชี้ชมูนั่งแต่ดองเอาแต่บ้านผมเป็นแต่เรือตัดเงินบันนั่งบ้านอันนั้นคือจังไห้มีปฏิกิริยาติดกิ๊บเอาไอ้มีการโจชมูในขังไกลนั่งแต่ดองปัจจัยสมัยจึงคืออัดจังเตบ้าคือมีในทางรู้ในไหลน่าคือโจในไหลนั่นคือจินเตปีหนึ่งปั๊บอ่ะบาทสังเกตต่างๆบาทคือเรื่องสำคัญอากรจันทร์กรสภาในบ้านจุรุมเบาะสลายปัญญลอมปีมูลเหตุในการจ่อชมวิบชนบัติในบาทจะมาส่งจุบเรียบเรียบลูกบาทบาทส่งจุบเรียบครูจุบเรียบเรียบบันนั่งให้นั่งประยมต์สิตรีพงได้บาทบาทอากรบาทโลนิจตีมิตรใจกลายเป็นโลนิเนียงสำหรับการสายระบบวิทยุอัศจรัยตามบันไดสังคมเฟซบุ๊กในยูทูบนู้โลนิเนียงก็อาจสำหรับการสายระบบอัศจรัยขนมเปิลหน้าขนาดได้ตามระยะวิทยุระลอกที่อากาศเคลื่อนที่สอดแววตั้งกลมรัดในกลมปูดจอดตรงนี้เป็นประจับเป็นมองพรางกันละดาวมองพรมวยกันละตามระยะระลอกที่อากาศเคลื่อนเหมือนเมื่อใบปอนปรับปีร้อยดับพรางกิโลเฮิร์ตสมานในกลมปูมาให้ปีใหม่เป็นยกจับเป็นมองปรับปีกันละดาวมองพรมวยกันละตามระยะระลอกที่อากาศเคลื่อนประมวลปอนประมวลร้อยหกสิบกิโลเฮิร์ตสมานในกลมปูสามสิบเมตรหนึ่งเหมือนความเปลี่ยนรอยสายสับกิโลเฮิร์ตสมานกับพวกมาไพ่ปราหมายบาทสมอกุลบาทโลนิจติมิตรัยโลนิจติบานสนับปอนมีประจำทั้งไงระบบอาซิจไรดาริบริงลักษมัตินสากริยาพิรัฐนิวอสตันเชียบันตอดนิสโซมโลนิรงจำตุสนาเนติวิทการสนับอาซิจไรบาทโลนิจติมิตรัยเชียบันตอดนิคิจินเนติวิทการสนับอาซิจไรThank you.
វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាការ្យសូមជម្រាបសួរលោកនាងថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងមានវេក្មិន2រូបដែលមកចូលរួមគឺលោកបដិសេនស៊ូរីលោកគឺជាអ្នកខ្លមើផ្នែកអភិវឌ្ឍសង្គមហើយនិងលោកយឹមសណនលោកគឺជាអតីតអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅកូរ៉េខាងត្បូងហើយប្រធានបទដែលយើងជជែកគ្នានៅពេលនេះថាតើមូលហេតុអ្វីបានជាលោកកឹមសុខាបញ្ចេញសារសំរងសីនិងកឹមសុខាមិនមែនជាមនុស្សតែមួយបាទយើងខ្ញុំបាទឃើញលោកវិក្មិនទឹកពីរហើយបាទខ្ញុំបាទសូមជម្រាបសួរលោកបដិសេនស៊ូរីនិងលោកយឹមសណនបាទជម្រាបសួរបាទហើយសួស្តីលោកអូនសណនបាទជំរាបសួរបងប្អូនជនជាតិដែលកំពុងតែទស្សនានិងស្ដាប់វិទ្យុស៊ីសេរីក៏ដូចជាជំរាបសួរលោកនិតសេរីផងដែរបាទបាទអរគុណដែលលោកនិតពេលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះបាទដោយដែលលោកនិតពេលក៏លោកនាងបានជ្រាបហើយកាលពេលថ្មីថ្មីលោកកម្មសខាបានបញ្ចេញសារដែលថាកម្មសខានិងសមរងសីមិនមែនជាមនុស្សតែមួយទៀតទេហើយលោកថែមទាំងហាមមិនឲ្យយកឈ្មោះរបស់លោកឬក៏រូបថតរបស់លោកទៅប្រើប្រាស់ទៀតផងពិសេសគឺហាមលោកសមរងសីហើយការហាមហ្នឹងគឺធ្វើឲ្យអ្នកគាំទ្រឬក៏សកម្មជនបកប្រឆាំងមានការភ្ញាក់ផ្អើលជាខ្លាំងហើយលោកសមរងសីបានអះអាងថាសាររបស់លោកកឹមសុខាបែបនេះគឺដោយសារតែលោកឋិតនៅក្នុងការគម្រាមកំហែងរបស់លោកហ៊ុនសែនហើយមិនមែនថាចេញដោយសិទ្ធិចិត្តនោះទេបាទជាការវាតម្លៃដំបូងនេះខ្ញុំចង់ងារសួរទៅលោកនិតសេនស៊ូរីមុនតើអ្វីជាមូលហេតុពិតដែលជំរុញឲ្យលោកកឹមសុខាបញ្ចេញសារបែបនេះបាទសូមចេញបាទជំរាបសួរម្ដងទៀតបងប្អូនអ្នកស្ដាប់ហើយលោកសាកាយ៉ាលោកអូនស៊ីណុនបាទបើសួរថាមូលហេតុពិតស្អីគេនៅពីខាងក្រោយនៃការចេញសារនេះយើងពិបាកក្នុងការឆ្លើយថាស្អីជាមូលហេតុពិតប៉ុន្តែខ្ញុំមានសមត្ថកម្មចំនួនដែលព្យាយាមនៅក្នុងការវិភាគថាមានមូលហេតុអីខ្លះដែលជំរុញឲ្យលោកកឹមសុខានឹងចេញសារទី1តាមអ្វីដែលយើងពុទ្ធសន្និដ្ឋានយើងគិតថាប្រហែលជាមានការគៀបសង្កត់ពីគណៈបកការអំណាចព្រោះហេតុអីបានជាយើងគិតថាវាមានការគៀបសង្កត់ពីគណៈបកការអំណាចដោយសារធម្មតាគាត់មិនមានសិទ្ធិនៅក្នុងការបញ្ចេញសារនយោបាយទេព្រោះគាត់នៅក្នុងបម្រាមតុលាការនៅឡើយដូច្នេះហើយអ្វីដែលយើងគិតថាប្រហែលជាអាចមានការគម្រាមពីគណៈបកការអំណាចនៅក្នុងការជំរុញគាត់ចេញសារបែកបាក់ឬក៏ចេញសារឈប់ឲ្យមានដែលបែកគ្នាពីលោកសំរងស៊ីអាហ្នឹងបាទសមត្ថកម្មទី1សមត្ថកម្មទី2ខ្ញុំមើលទៅអាចមកពីលោកកឹមសុខាឃើញគណៈបកភ្លើងទៀនចេញហើយមានការសង្ស័យថាគណៈបកភ្លើងទៀននេះគឺមានលោកប្រក់សំរងស៊ីនៅពីខាងក្រោយហើយបសន្និដ្ឋានថាលោកសំរងស៊ីគឺជាអ្នកដែលដើរចេញពីសម្ព័ន្ធមិត្តរបស់សង្គ្រោះជាតិហើយប្រហែលជាលោកកឹមសុខានឹងគិតថានៅពេលដែលចេញសារនេះទៅគឺទី1បានទាំងសេរីភាពទី2នឹងបានទាំងគណៈបកសង្គ្រោះជាតិមកបាទមកព្រោះខ្ញុំឃើញប្រជាជនខ្ពស់មួយចំនួនក៏លើកឡើងថានៅពេលដែលភ្លើងទៀនចេញទៅហើយគឺសង្គ្រោះជាតិនៅស្មារតីសិទ្ធិមនុស្សអញ្ចឹងមានន័យថាអាចលោកកឹមសុខាអាចក្តោបយកគណៈបកសង្គ្រោះជាតិយកទៅឯងតែម្ដងបាទហើយចំណុចទី3គឺខ្ញុំមើលទៅដោយសារតែរយៈចុងក្រោយនេះឃើញមានការរៀបចំព័ត៌មាននៃការរៀបចំកាត់ទោសលោកកឹមសុខាឡើងវិញអញ្ចឹងហើយប្រហែលជា3ពធុបធយយកសេរីភាពមានន័យថាយកសេរីភាពផ្ទាល់ខ្លួនទៅដោះដូរអាចមានការដោះដូរដើម្បីទទួលបានសេរីភាពហើយសុខចិត្តឲ្យវាបែកបលឹងរបស់គណៈបក្សសង្គ្រោះជាតិដោយការចេញសារមិនរួមគ្នានេះបាទហើយយើងឃើញថាបើយើងនិយាយពីបលឹងគណៈបក្សសង្គ្រោះជាតិគឺកម្មសខានឹងសំសៀងរៀងស៊ីហ្នឹងគឺជាមនុស្សតែមួយហ្នឹងគឺជាព្រលឹងហើយបាទបើសិនជាគ្មានព្រលឹងមួយនេះទេសង្គ្រោះជាតិមិនអាចឈរជើងបានទេនឹងមានការបែកបាក់គ្នានេះសមិទ្ធកម្មទី3សមិទ្ធកម្មទី4ខ្ញុំគិតថាប្រហែលជាលោកសំរៀងប្រហែលជាលោកកម្មសខាជឿលើទ្រឹស្ដីមួយដែលគេនិយាយថាបែកគ្នាស្លាប់រួមគ្នារស់ហើយអ្នកណាបែកមុនអ្នកហ្នឹងនឹងស្លាប់មុនដូច្នេះហើយខ្ញុំគិតថាប្រហែលជាលោកកឹមសុខាជឿលើរឿងហ្នឹងជឿលើទ្រឹស្ដីហ្នឹងរហូតដល់ហ៊ានចេញសារពីការបែកបាក់ពីលោកសំរាសីនេះ
ហើយអ្វីដែលជារឿងសំខាន់មួយទៀតហ្នឹងទន្ទឹមនឹងហ្នឹងគាត់គិតថានៅពេលដែលមានការបែកបាក់ឬក៏នៅពេលដែលគាត់បង្ហាញអញ្ចឹងហើយគឺដូចខ្ញុំលើកឡើងទៅគាត់អាចបានសង្គ្រោះជាទៅវិញហើយគាត់នៅព្យាយាមភ្ជាប់លោកសំរងស៊ីជាមួយនឹងគណៈបកភ្លើងទៀនយុទ្ធសាស្ត្របែបនេះខ្ញុំមើលឃើញថាវាជាតិចនិចក្នុងការខ្ចីដៃគណៈបកកណ្ដាលអំណាចដើម្បីទៅសម្លាប់គណៈបកភ្លើងទៀនមួយទៀតបាទឡងមកយើងឃើញថានៅពេលដែលមានការលៀបពណ៌គណៈបកបេះដូងជាតិហ្នឹងគឺគណៈបកបេះដូងជាតិហ្នឹងកើតអត់ព្រួយទេអញ្ចឹងហើយប្រហែលជាអាចសង្ឃឹមម្ដងទៀតថានៅពេលដែលព្យាយាមលៀបពណ៌លោកសំរងស៊ីថានៅពីក្រោយភ្លើងទៀនដើម្បីធ្វើម៉េចឲ្យរដ្ឋាភិបាលមើលឃើញថាមានជនក្បត់ជាតិនៅពីក្រោយបកហ្នឹងហើយរំលាយបកហ្នឹងម្ដងទៀតដូច្នេះការធ្វើចិត្តសាស្ត្របែបនេះហើយដែលខ្ញុំមើលថាលោកកឹមសុខាអាចមានផែនការណាមួយបើសិនជាក្នុងករណីគាត់មិនគៀតគាត់មិនស្ថិតនៅក្រោមការកំណត់សង្កត់គឺមានន័យថាគាត់បានរៀបចំផែនការច្បាស់លាស់ណាហើយកន្លងមកដែលខ្ញុំផ្ដល់បទសម្ភាសន៍លើមុនខ្ញុំអត់ជឿរសារហ្នឹងទេដំបូងបាទខ្ញុំគិតថាប្រហែលជាមានសហការីណាម្នាក់គាត់សរសេរចំនួនប៉ុន្តែឥឡូវមកដល់ពេលនេះយើងឃើញថាកូនស្រីទាំងពីររបស់លោកកឹមសុខាក៏ចេញសារមកដើម្បីគ្រប់គ្រងពុកការពីឪពុកនឹងគិតថាសារនេះជាសារដែលទៅដល់លោកកឹមសុខាផ្ទាល់ហើយបាទបាទអរគុណលោកនៅសេនស៊ូរីខ្ញុំបាទក៏ព្យាយាមតាក់ទងកូនស្រីរបស់លោកកឹមសុខាដែរដើម្បីយើងមកបកស្រាយបន្ថែមប៉ុន្តែសោកស្ដាយដែលតាក់ទងមិនទាន់បានបាទសង្ឃឹមថានឹងបានឆាប់បាទតាក់ទងនឹងលោកយឹមស៊ីណុនវិញតើលោកអំណិតសេនស៊ូរីមាន4ចំណុចពីមូលហេតុតើស៊ីណុនវិញមើលឃើញបែបណាដែរបាទអ្វីជាមូលហេតុនៃពីក្រោយនៃការចេញសារនោះបាទបាទជាបឋមសូមអរគុណលោកទីនសកលយានដែលវិទ្យុអស៊ីសេរីដែលតែងតែផ្ដល់កិត្តិយសខ្ញុំបាទចូលរួមនៅក្នុងកម្មវិធីក្នុងកិច្ចសន្ទនានៅវិធានបទពិសេសបែបនេះខ្ញុំសូមជូនស្ដីនឹករលឹកដល់លោកអ្នកសេរីពីចម្ងាយបាទហើយតាំងក្រោយពីប្រទេសបើកចំហជើងមេឃឡើងវិញឃើញលោកឧត្តមរវល់គ្រប់រងគ្រប់រងសឹងរាល់មនុស្សថ្ងៃទេនេះជាការហត់នឿយមួយក្នុងនាមជាបញ្ញវន្តដើម្បីផ្ដល់ជាគតិដល់អ្នកស្ដាប់ក៏ដូចជាពលរដ្ឋខ្មែរយកធ្វើជាការគិតគូពិចារណាខ្ញុំបានស្ដាប់លោកដេសេនរីជាច្រើនលើកច្រើនសារហើយអំបញ្ញមិញក៏បានស្ដាប់ផងទៀតផងដែរខ្ញុំគិតថាការលើកឡើងរបស់លោកដេសេនរីគឺជាការវិភាគអញ្ចឹងវាកើតឡើងមិនកើតឡើងត្រូវឬខុសយើងទុកឲ្យពេលវេលាជាអ្នកកំណត់មើលយើងខ្ញុំគិតថាលោកដេសេនរីក៏មិនមែនជាអ្នកនាំពាក្យរបស់ក្រុមឬក៏បកពួកណាមួយហើយខ្ញុំផ្ទាល់ថ្ងៃនេះខ្ញុំឡើងមកក៏ខ្ញុំក្នុងនាមជាអតីតប្រធានយុវជននៅទីនេះជាអតីតសកលរីរបស់លោកសំស៊ីលោកកឹមសុខាហើយបច្ចុប្បន្នខ្ញុំនាយកក្នុងនាមជាពលរដ្ឋខ្មែរដែលគាំទ្រក៏ដូចជាជួយស្អាតក្នុងរឿងបញ្ហានយោបាយអញ្ចឹងការគ្រប់ដែលខ្ញុំលើកឡើងវាជាបតិបុគ្គលរបស់ខ្ញុំមិនមែនតំណាងឬនាំពាក្យឲ្យបុគ្គលឬក្រុមណាមួយនោះទេបាទវិលមកក្នុងប្រធានបទយើងវិញនេះខ្ញុំបានចាប់បានលោកដេសេនរីមានប្រសាសន៍មុននឹងហើយចំណុចសំខាន់កន្លឹះដែលយើងត្រូវសួរមុនតើតើសារលោកកឹមសុខាដែលបានរៀបរាប់អំបានមកហ្នឹងគឺជារឿងពិតឬមិនពិតលោកដេសេនរីក៏បានទទួលស្គាល់ថាជាការពិតហើយបើជាការពិតដូច្នេះក្រុមភិក្ខុលោកសំស៊ីផ្ទាល់លោកសំស៊ីផ្ទាល់ក៏ដូចជាមហាជនទូទៅទាំងអស់ត្រូវទទួលស្គាល់ថានេះជាការពិតហើយខ្ញុំក៏ជឿជាក់ថាវាជាសារពិតផងដែរដែលចេញពីចិត្តអញ្ចឹងនៅពេលដែលសារពិតដែលចេញពីចិត្តវាមិនអាចចោទប្រកាន់ថាជាសារដែលចេញពីការបង្កប់បញ្ជាឬក៏ជាការដាក់សម្ពាធណាមួយពីភាគីម្ខាងទៀតផងដែរអានឹងយើងត្រូវទទួលស្គាល់សិនទើបយើងអាចវិភាគឬក៏និយាយទៅវាឡូសិចជាមួយនឹងគ្នាអញ្ចឹងនៅពេលដែលយើងទទួលស្គាល់ការពិតហើយយើងត្រូវងាកទៅមើលវិញថាតើខ្លឹមសារខ្ញុំបានជំនិតមើលខ្លឹមសារនឹងភ្លាមមកដែរខ្ញុំមិនគ្រប់គ្រងលោកដេសេនរីលើកឡើងថាសារនេះជាសារដែលលោកកឹមសុខាប្រកាសខ្លួនថាបែកពីលោកសំស៊ីនោះទេពួកខ្ញុំជឿថាខ្ញុំក៏ធ្លាប់ជាអ្នកដែលធ្វើការនៅច្រើននៅក្នុងក្របខ័ណ្ឌគណៈបព្វប្រឆាំងហើយដូចយើងដឹងច្បាស់ថានិមិត្តរូបនៃការរួបរวมគឺកឹមសុខាសំស៊ីនឹងឯងអញ្ចឹងបើការបែកគ្នាវាមានតែការបរាជ័យនិងការបែកបាក់វាមានតែការបរាជ័យរៀងខ្លួនដូច្នេះទេចំណុចសារទាំងខ្លឹមសារអំបាល់ម៉ានខ្ញុំមើលពិនិត្យមើលហើយមើលឡើងវិញគឺមិនមានពាក្យណាមួយថាលោកកឹមសុខាប្រកាសបែកលោកសំស៊ីនោះទេបាទប៉ុន្តែអ្វីដែលគាត់ចង់ប្រកាសប្រាប់ជនរួមជាតិក៏ដូចជាមហាជនបានដឹង
គឺគាត់ចង់បង្ហាញអំពីចេតនានឹងការហាមឃាត់មិនឲ្យក្រុមលោកសំរស៊ីឬលោកសំស៊ីផ្ទាល់នឹងយករូបថតគាត់ទៅធ្វើសកម្មភាពនយោបាយមួយដែលប្រឆាំងពីគោលការណ៍បកលក្ខន្តិកៈបកដែលបានកំណត់ជាធរមានអញ្ចឹងជាការយល់ឃើញរបស់ខ្ញុំមូលហេតុចម្បងដែលគាត់ចេញសារនេះវាជារឿងចម្លែកមួយដែរហេតុអ្វីចម្លែកត្រង់ថាហេតុអ្វីដែលពីមុនគាត់មិនចេញគាត់ចេញផងដែរបើតែចេញតាមរយៈមេធាវីបើតែមេធាវីចេញទៅក្រុមភាគីជាទូទៅរបស់លោកសំស៊ីអត់ទទួលស្គាល់ថាមិនមែនជារឿងពិតបាទអញ្ចឹងខ្ញុំជឿថាគាត់ដាច់ចិត្តនឹងការបង្ហាញរបៀបក្នុងនាមជាគាត់ពេលនេះគឺចង់ឲ្យថាគ្រប់សារគាត់តាំងពីបង្ហាញពីតាមរយៈមេរវិកក្តីនឹងពេលនេះក្តីគឺជាការពិតដែលចេញពីចិត្តរបស់គាត់អញ្ចឹងតាមមូលហេតុចម្បងអ្វីនៅក្នុងការបង្ហាញនេះខ្ញុំមើលឃើញថាលោកទុំសខាគាត់ប្រហែលជានឹងមើលឃើញដោយលោកដេសេងរីបានលើកឡើងថាពេលនេះលោកសំរងស៊ីបានរៀបចំដុតភ្លើងទៀនមានថាការបង្កើតបាក់ភ្លើងទៀនឡើងវិញរៀបចំក្បាលម៉ាស៊ីនឡើងវិញដែលជាបអតីតបកជាបករបស់គាត់ដែលគាត់បង្កើតវាគាត់ជាស្ថាបនិកហ្នឹងហើយរឿងទៀតសោតខ្ញុំផ្ទាល់ក៏ដូចជាសមាជិកមួយចំនួនសម្រាប់តែខ្ញុំនិយាយសម្រាប់ខ្ញុំទៅចុះខ្ញុំបានទទួលព័ត៌មានជាក់ស្ដែងពីសហការីដែលលោកធានសំស៊ីកាលពីប្រមាណថ្ងៃមុនទៅហ្វីឡានៅឯសហរដ្ឋអាមេរិកហ្នឹងគាត់បានលើកឡើងតាំងពីមូលហេតុនៃការដែលយើងត្រូវរៀបចំភ្លើងទីឡើងវិញតាមមូលហេតុអ្វីយើងធ្វើដើម្បីអ្វីក្នុងយុទ្ធសាស្ត្រអ្វីសម្រាប់តស៊ូនៅក្នុងទាញយកសមរភូមិមកវិញនៅក្នុងសង្វៀននយោបាយកម្ពុជាដោយសារតែគាត់រត់គាត់បោះបង់សង្វៀននយោបាយកម្ពុជាអញ្ចឹងបើទោះបីគាត់មិនបានហេតុអ្វីបានគាត់ហ៊ាននិយាយក្នុងផ្ទៃក្នុងបែបនេះប៉ុន្តែគាត់មិនមានភាពក្លាហាននឹងការបង្ហាញជាសាធារណៈឲ្យមហាជនបានដឹងផងដែរអញ្ចឹងដល់យោងទៅលើបញ្ហាទាំងអស់នឹងហើយទើបលោកកឹមសុខាប្រកាសអំពីជំហរមួយបើគាត់ប្រកាសថាគាត់នឹងចាក់ចេញទៅភ្លើងទៀនវិញគាត់ក៏មិនគួរយករូបភាពរូបថតដែលពាក់ព័ន្ធជាមួយគណៈគាត់ជាមួយក្នុងក្របខណ្ឌគណៈបក្សសង្គ្រោះជាតិនឹងទៅប្រើប្រាស់ផងដែរនឹងទី1ទី2វាមិនជាលើកទី1ទេកាលពីមេធាវីក្រុមមេធាវីបានចេញលិខិតបដិសេធក៏ដូចមិនទទួលស្គាល់រាល់សកម្មភាពលោកសំស៊ីក្នុងការធ្វើកន្លងមកទៀតសោតហ្នឹងគឺក៏គ្មានមូលហេតុផងដែរត្រង់ថាគោលការណ៍គណៈបក្សសង្គ្រោះជាតិលក្ខន្តិកៈគណៈបក្សសង្គ្រោះជាតិគឺយើងត្រូវគោរពដើរតាមអនុលោមតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងទៅតាមលក្ខន្តិកៈយើងបានដាក់ទៅក្រសួងមហាផ្ទៃបើសិនភាគីលោកសំរងស៊ីក៏ដូចជាភាគីពាក់ព័ន្ធទាំងអស់នៅទៅទទួលស្គាល់ថាគណៈបក្សសង្គ្រោះជាតិនៅតែមានជីវិតរស់នៅអញ្ចឹងហេតុអ្វីបានជាយើងត្រូវដើរប្រឆាំងពីគោលការណ៍ក៏ដូចជាលក្ខន្តិកៈតើការប្រឆាំងអ្វីខ្លះយើងបានដឹងទី1យើងលើកតែពីបញ្ហានៃការដែលគាត់បង្កើតឲ្យមានគេថាមានមិត្តភូមិនិវត្ត9បញ្ញាការឈានដល់ការវាយប្រហារប្រមាថអង្គព្រះមហាក្សត្រដែលល្មើសនឹងច្បាប់ការបំពានបាល់កងទ័ពដែលវាប្រឈមនឹងបញ្ហាច្បាប់តើនឹងជាគោលការណ៍របស់បកដែលបកត្រូវកំណត់ឬក៏ត្រូវធ្វើឲ្យគាត់ធ្វើតាមឬយ៉ាងណាអញ្ចឹងអាទាំងវើខុសទាំងអស់ហ្នឹងវាមិនត្រឹមតែមានទោសសម្រាប់តែលោកសំស៊ីតែមួយនោះទេវាពាក់ព័ន្ធទៅដល់សមាជិកសមាជិកាអ្នកដឹកនាំឬក៏ក្នុងក្រុមហ៊ុនបាត់ទាំងអស់រួមទាំងខ្ញុំផងដែរក៏អត់ដឹងរឿងក៏ត្រូវចូលជាប់ជាមួយគ្នាអញ្ចឹងហើយបានថាបើខ្ញុំមើលឃើញថាលោកកឹមសុខាបើលោកសំស៊ីធ្វើកិច្ចការងារឬក៏ធ្វើត្រូវទៅតាមលក្ខន្តិកៈបកធ្វើសកម្មភាពទៅតាមក្របខណ្ឌបកដែលបានកំណត់ដែលមានជាធរមាននេះខ្ញុំជឿថាគាត់ក៏ប្រហែលជាមិនអាចនឹងចេញសារមួយហើយបើចេញបែបនេះក៏ខ្ញុំជឿថានឹងមានការថ្កោលទោសជាទូទៅដែរអញ្ចឹងខ្ញុំវិលសរុបមកវិញមានន័យថាលោកកឹមសុខាមកដល់បច្ចុប្បន្នខ្ញុំមើលឃើញថាគាត់មិនធាត់បានប្រកាសថាបែកពីលោកសំស៊ីនៅឡើយទេប៉ុន្តែចរន្តនៃការលីពណ៌ចរន្តនៃការរុញរឿងនេះឲ្យទៅជាដាក់មានតែចេះទឹកដាក់គ្នាថាមួយណាចេញមួយណាចេញក្រោយហ្នឹងគឺជាតិចនិចនយោបាយដែលក្រុមភាគីទាំងពីរនេះវាចង់យកឈ្នះគ្នាទៅវិញទៅមកបាទអរគុណស៊ីណុតស៊ីណុតបានបញ្ជាក់ម្ដងហើយម្ដងទៀតសាររបស់លោកកឹមសុខានេះគឺមិនបញ្ជាក់ថាបាយបាក់អត់ទេប៉ុន្តែកូនស្រីរបស់លោកទាំងពីរបានប្រកាសជាផ្លូវការហើយថាបាយបាក់ហើយចំណុចមួយទៀតអ្វីដែលសំខាន់បានស៊ីណុតបានរៀបរាប់យ៉ាងក្បោះក្បាយអំពីប្រវត្តិដើមចោមសកម្មភាពរបស់លោកសំរងស៊ីនឹងបើតាមខ្ញុំចាំស៊ីណុតក៏ចូលរួមជាមួយលោកសំរងស៊ីដែរពិសេសគឺការរៀបចំជួបជុំគ្នានៅឯកូរ៉េខាងត្បូងដែលមានមនុស្សចូលរួមយ៉ាងច្រើនដែលស៊ីណុតប្រមូលបានហ្នឹងហើយនៅក្នុងនោះគឺក៏មានប្រើប្រាស់រូបថតលោកកឹមសុខាដែរដែលទាមទារឲ្យដោះលែងលោកកឹមសុខាហើយលោកសំរងស៊ី
នៅទីណាក៏តែប្រកាសថាគណៈកម្មការសំរងស៊ីតែមួយតើហេតុអីបានជានៅពេលនោះមិនសេណោមិនលើកឡើងថាការដែលលោកសំរងស៊ីធ្វើនឹងខុសច្បាប់ខុសលក្ខណ្ឌិកៈគណៈបកផងបាទលោកទីសេរីយើងត្រូវបែងចែកច្បាស់សកម្មភាពលោកសំរងស៊ីមកប្រទេសកូរ៉េគឺជាការរៀបចំឡើងក្នុងសម័យអធិបតេយ្យដែលមានចលនាយុវជននៅកូរ៉េក្នុងការរៀបចំសហការជាមួយអង្គការកូរ៉េមួយយុវជននៅកូរ៉េក្រុមកាត់ងាប់របស់ខ្ញុំយើងតែងតែតម្កល់ស្មារតីរួបរមនៃទីក្រុងម៉ានីឡាស្មារតីរួបរមនៃស្គនសាមស៊ីកឹមសខាជានិច្ចការមិនដែលបោះបង់ទេសូម្បីតែលោកគាត់ទីនការលើកឡើងអំពីនិមិត្តរូបនៃការលើកចាប់ដៃគឺយើងត្រូវតែបោះពុំរាប់ពាន់ស្លឹកនឹងការលើកក្នុងការធ្វើបាតកម្មបាទអញ្ចឹងនេះសូមបញ្ជាក់ឲ្យឃើញថាការក្នុងនាមជាអ្នកគ្រប់គ្រងក្នុងនាមជាសហការីក្នុងនាមជាសេនាធិការមួយយើងមិនដែលមានបំណងចង់ឲ្យពួកគាត់ទៅវិបាយគ្នាទេពួកយើងដឹងអំពីលទ្ធផលចុងក្រោយយ៉ាងណាអញ្ចឹងយើងមិនដែលទៅកោតទោសឬក៏មិនដែលនឹងបោះបង់លោកសំរងស៊ីឬយ៉ាងណាយើងឃើញចាស់ស្អីសូម្បីតែខ្ញុំក៏ខ្ញុំនឹងធ្វើរហូតដល់ស្នើសុំឲ្យមានប្រការការប្រគល់ពានរង្វាន់គេថាជើងឯកជាតែជួនសំរងស៊ីទៀតនេះក្នុងនាមជាយុវជនយ៉ាងយុវជនយើងចង់ឃើញនិមិត្តរូបសំរងស៊ីគឺរួមរុំគ្នាប៉ុន្តែនៅពេលណាដែលលោកក្រោយពេលសមាជិកលោកសំស៊ីគាត់ធ្វើសកម្មភាពប្រឆាំងពីគេថាអកលងឬក៏គោលការណ៍នៃគណៈបក្សសង្គ្រោះជាតិឈានរហូតដល់ការប្រមោះបោកងទ័ពចូលទៅចាប់ហ៊ុនសែនឬក៏ប្រមាថអង្គព្រះមហាក្សត្រនេះវាជាចំណុចមួយដែលយើងដែលខ្ញុំផ្ទាល់ខ្ញុំត្រូវដកគ្នាដែរយ៉ាងការចាក់ចែងការចាក់ចែងរបស់ខ្ញុំពីក្នុងចលនាយុវជនសង្គ្រោះជាតិក៏មានមូលហេតុពាក់ព័ន្ធនៅក្នុងរូបភាពនៃកិរិយាចរិតនយោបាយរបស់លោកប្រធានសំស៊ីដែរនេះអ្វីដែលខ្ញុំចង់បញ្ជាក់ជូនជាបានយល់អំពីចំណុចកលឹះដែលគេថាសំបីមិនតែសំបីតែខ្ញុំទេយើងនិយាយខ្ញុំនិយាយរឿងសមាជអាជីវតាជាចុះសំភារបលុកសំស៊ីអូខេសិនសំសំកាត់សិនបន្តិចសំបាទដោយសារយើងអ្នកដែលលោកនាងកំពុងតែស្ដាប់តាមវិទ្យុនឹងមិនលឺការផ្សាយរបស់យើងទេប៉ុន្តែសម្រាប់លោកនាងដែលកំពុងទស្សនាតាម Facebook YouTube សូមអញ្ជើញបន្តទស្សនាជាមួយយើងបន្តទៀតបាទសូមអរគុណបាទសិនសូមអញ្ជើញបន្តបាទបាទក្នុងសម័យអ្នកជាតែទីតសោតសូមបីដោយសារតែសកម្មភាពរបស់លោកសំស៊ី